ឆាមីឲ្យស្វិតគេត្រាំតកអញ្ចឹងសោះស្នាដៃប្រពន្ធខ្ញុំ ប៉ាប៉ាចង់ញ៉ាំមីឆាឡុកឡាក់ឲ្យម៉ាមីធ្វើឲ្យប៉ាតិចមកអឺ OK មីឆាឡុកឡាក់សាច់គោមនុយចុងខែត្រូវម៉ាច់ជាមួយនឹងមីកូរ៉េណូសាច់ជ្រូកចិញ្ច្រាំអូបរិមាណច្រើនណាស់ទំហំដល់72ក្រាមឆ្ងាញ់ណាស់ដាក់ត្រាំតកបែបនេះគឺឲ្យកាន់តែមីនឹងកាន់តែមានភាពស្វិតហើយឆាទៅឆ្ងាញ់ពុកម៉ែបងប្អូនសបាយលេងណាជាមួយនឹងកូនពីរពុកម៉ែបងប្អូនអើយហើយណែសាច់គោយើងរើសយកប្រភេទសាច់គោផ្នែកផុយមកយើងហាន់វាមកកង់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 ប៉ិនតកអនាម័យហើយជាមួយនឹងប្រភេទប៉ាតេប៉ាតេក៏ដូចគ្នាដែរយើងហាន់វាមកប្រទេសមកប្រទេសបន្ទាប់មកយើងលៃកិនខ្ទឹមមកហើយដើម្បីត្រៀមឆាឡុកឡាក់ ប៉ាអឺប៉ាម៉ាក់ធ្វើអីឲ្យញ៉ាំទេឡុកឡាក់ ចូលមកដល់កន្លែងកលឹះពិសេសគឺយើងត្រូវប្រឡាក់សាច់ដល់យើងច្បល់គ្រឿងឲ្យហើយមានតាំងពីស្ករត្នោតទឹកម្ទេសទឹកពេញប៉ោះទឹកប្រេងខ្យងយើងច្បល់ឲ្យសព្វលាយជាមួយនឹងសាច់ប្រឡាក់យើងប្រឡាក់បែបហ្នឹងទើបទៅសព្វជាតិល្អហើយបន្ទាប់មកយើងកុំភ្លេចនោះគ្រឿងផ្សំគោលគឺម្រេចដាក់ម្រេចចឹងមកធ្វើឲ្យសាច់ឡុកឡាក់របស់អ្នកទាំងអស់គ្នាកាន់តែមានជាតិឈ្ងុយអូអែមណាស់ហើយកុំភ្លេចណាមីកូរ៉េណូមកកញ្ចប់តែ1000ទេបរិមាណរហូតដល់72ក្រាមនោះធំណាស់មីកញ្ចប់ហ្នឹងគឺធំរសជាតិសាច់ជ្រូកពុកម៉ែបងប្អូនកូរ៉េណូទៅទៅចេញណាយើងល្បីល្បីមីកូរ៉េណូមីហិលនោះឥឡូវគេចេញសាច់ជ្រូកចិញ្ច្រាំហើយហើយដាក់ឆាសាច់លុកសាច់គោលុកឡាក់នេះគឺយើងឆាដាក់ម្រេចខ្ចីដាក់អីចឹងមកច្បល់គ្រឿងប្រើប្រើអត់មានពិបាកទេឆាសាច់គោលុកឡាក់នេះច្បល់តែបន្តិចទេកុំឲ្យសាច់នឹងវាឆ្អិនពេកនិយាយទៅឲ្យឆ្អិនតែ50%ហើយបន្ទាប់មកយើងបង់មីចូលបង់ប៉ាតេបង់អីចឹងមកត្រឡប់តែមិនបន្តិចទេអត់ច្បល់ខ្លាំងទេមីនេះពួកខ្ញុំរៀងច្បល់ជ្រុលដៃបន្តិចហើយត្រាំតកហ្នឹងរៀងជ្រុលជ្រុលជ្រុលនាទីបន្តិចដែរប៉ុន្តែមែនតើមីកូរ៉េណូគឺស្វិតឆ្ងាញ់ណាស់ពុកម៉ែបងប្អូនណាអូស្វិតទុនឆ្ងាញ់ហើយកុំភ្លេចចៀនពងទាដាក់ពីលើផងត្រូវណាស់ជាមួយនឹងអាប្រភេទឆាឡុកឡាក់មីនេះនិយាយទៅមនុយមួយនេះគឺជាមនុយចុងខែដែលប្រពន្ធខ្ញុំបានកែច្នៃមកអូរសជាតិអែមណាស់អ្នកទាំងអស់គ្នាហើយពងទាយើងចៀនដាក់ខ្លាញ់ឲ្យពុះខ្លាំងហើយយើងចៀនខ្ទះដរាអញ្ចឹងបានពងទានឹងចៀនទៅឆ្ងាញ់ស្រួយឆ្ងាញ់តែម្ដងតានាជូនកុំភ្លេចណាធ្វើតាមទិញមីកូរ៉េណូមកកញ្ចប់តែ1000ទេបរិមាណធំណាស់72ក្រាមឯណោះអរគុណច្រើនកុំភ្លេចធ្វើតាមបាយបាយ។